Alhamdulillahi Rabbil Alamin wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammad wa ala alihi wa sahbihi ajma'in amma ba' assalamualaikum warahmatullahi wabarakatuh. Bapak dan salam tang lajit rob'an yuta kamti swanyul pi atnai ni kumpi alquran dai songkhaib nai knong surah al-ankabut da tngai ni yeung nang saksa ampi atnai nai ayat ti 4 rohot dal ayat ti 7 nai surah al-ankabut. أعوذ بالله من الشيطان الرجيم أم حسب الذين يعملون السيئات أن يسبقونا ساء ما يحكمون من كان يرجو لقاء الله فإن أجل الله لآت وهو السميع العليم جنكنون يتبون الله صلى الله عليه وسلم أم حسب الذين يعملون السيئات أن يسبقونا ساء ما يحكمون من تاء អ្នកដែលនៅប្រព្រឹត្តទង្វើអាក្រក់ទាំងឡាយនៅគិតថាពួកគេអាចរួចផុតអំពីទណ្ឌកម្មរបស់យើងឬយ៉ាងដូចម្តេចសាអាមាយ៉ះគូមូនអល់ឡោះស៊ុបឡាបានជាប្រាប់ថាអាក្រក់បំផុតអ្វីដែលពួកគេវិនិច្ឆ័យនោះអញ្ចឹងនៅក្នុងអាយ៉ានេះអល់ឡោះស៊ុបឡាជាប្រាប់ថាតើអ្នកដែលម្ដាយយកចិត្តទុកដាក់នឹងទង្វើល្អហើយនៅសាងទង្វើអាក្រក់ដោយមិនអើពើអំពីលទ្ធផលចុងក្រោយនៃទង្វើរបស់ខ្លួននៅគិតថានៅស្មានថាពួកគេអាចរួចផុតពីតណ្ហាកម្មរបស់អល់ឡោះស៊ុបឡាពួកគេអាចរួចផុតពីអាសាបរបស់អល់ឡោះស៊ុបឡាឬយ៉ាងម៉េចពួកគេនៅគិតថាអល់ឡោះស៊ុបឡាប្រងើយកន្តើយមិនយកចិត្តទុកដាក់ចំពោះទង្វើរបស់ពួកគេឬយ៉ាងដូចម្តេចមិនដូច្នោះទេអល់ឡោះស៊ុបឡាប្រាប់ថាមិនដូច្នោះទេពួកគេនឹងមិនរួចផុតពីតណ្ហាកម្មរបស់អល់ឡោះស៊ុបហានតាឡានោះឡើយប្រសិនបើពួកគេគិតដូច្នោះអល់ឡោះស៊ុបឡាបានបញ្ជាក់ប្រាប់ថាសាអមាយ៉ះគូមូនអក្រក់បំផុតអ្វីដែលពួកគេគិតអ្វីដែលពួកគេវិនិច្ឆ័យនោះមានន័យថាពួកគេនៅមើលងាយមើលស្រាលដល់សមត្ថភាពរបស់អល់ឡោះស៊ុបឡាដែលមានសមត្ថភាពដ៏ធំធេងបង្កើតមេឃបង្កើតផែនដីបង្កើតអ្វីៗទាំងអស់ជាម្ចាស់ដែលពោពេញដោយភាពយុត្តិធម៌អាចទុកឲ្យអ្នកដែលធ្វើទង្វើអាក្រក់រួចផុតពីទង្វើអាក្រក់យ៉ាងដូចម្តេចកើតចឹងអ្វីដែលពួកគេគិតគឺជាភាពអយុត្តិធម៌បំផុតគឺជាប្រការដែលអាក្រក់បំផុតمن كان يرجو لقاء الله فإن أجل الله لآت الله سبحانه បានជាប្រាប់វិញថាជាពួកបុគ្គលដែលគាត់មានជំនឿថានឹងបានជួបអល់ឡោះស៊ុបឡាអ្នកដែលមានអ៊ីម៉ានជាពួកអល់ឡោះស៊ុបឡាអ្នកដែលរំពឹងថានឹងបានជួបអល់ឡោះស៊ុបឡាអ្នកដែលពេញចិត្តចង់ជួបអល់ឡោះស៊ុបឡាអ្នកដែលសប្បាយចិត្តនៅថ្ងៃដែលអល់ឡោះស៊ុបឡាតបស្នងអល់ឡោះស៊ុបឡាប្រាប់ថា فإن أجل الله لآت ពិតប្រាកដការសន្យារបស់អល់ឡោះស៊ុបឡានឹងមកដល់ពេលវេលាដែលអល់ឡោះស៊ុបឡាបានសន្យានឹងមកដល់យ៉ាងពិតប្រាកដវ៉ហ្វាសមីអ៊ុលអាលីមអល់ឡោះស៊ុបឡាគឺជាអ្នកដែលលឺបំផុតនិងដឹងបំផុតហើយដូច្នេះនៅក្នុងអាយ៉ាត់នេះអល់ឡោះស៊ុបឡាផ្ដល់ដំណឹងរីករាយចំពោះអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបឡាចំពោះអ្នកដែលកោតខ្លាចជាមួយអល់ឡោះស៊ុបឡាចំពោះអ្នកដែលខិតខំសាងទង្វើល្អនិងខិតខំជៀសវាងពីប្រការអាក្រក់ទាំងឡាយថាពួកគាត់នឹងបានជួបអល់ឡោះស៊ុបឡាពួកគាត់នឹងទទួលបានការតបស្នងពីអល់ឡោះស៊ុបឡាហើយអល់ឡោះស៊ុបឡាលឺបំផុតពីពាក្យសម្ដីល្អដែលពួកគេនិយាយអល់ឡោះស៊ុបឡាដឹងបំផុតពីទង្វើល្អដែលពួកគេបានធ្វើហើយពួកគេនឹងទទួលបានការតបស្នងយ៉ាងស័ក្តិសមបំផុតចំពោះទង្វើល្អដែលពួកគេបានប្រព្រឹត្តវមង់ជាហដាហ្វៃនម៉ាយូជាហ៊ីឌូលីនាហ្វស៊ីអ៊ីនណាល់ឡោះឡាហ្គានីយុនអានីលអាលមីនហើយបកុលណៃដែលគាត់តស៊ូដើម្បីអល់ឡោះស៊ុបហានូតាឡាការពិតគាត់គឺជាអ្នកដែលតស៊ូដើម្បីខ្លួនឯងប៉ុណ្ណោះមានន័យថាអ្នកដែលតស៊ូប្រឆាំងនឹងចំណងតណ្ហាខ្លួនឯងដើម្បីអល់ឡោះស៊ុបឡាលះបង់ចំណងតណ្ហាខ្លួនឯងដើម្បីអល់ឡោះស៊ុបហានូតាឡាលះបង់ប្រការអាក្រក់ដើម្បីអល់ឡោះស៊ុបឡាអ្នកដែលតស៊ូប្រឆាំងនឹងសៃតានដើម្បីអល់ឡោះស៊ុបហានូតាឡាអ្នកដែលតស៊ូប្រឆាំងនឹងសៃតានដែលអស់ទាញទៅរកទង្វើអាក្រក់ដើម្បីអល់ឡោះស៊ុបឡាអ្នកដែលតស៊ូប្រឆាំងនឹងសត្រូវរបស់អល់ឡោះស៊ុបឡាប្រឆាំងនឹងអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបឡាដើម្បីបុព្វហេតុអល់ឡោះស៊ុបឡាអល់ឡោះស៊ុបឡាប្រាប់ថាفَإِنَّمَا يُجَاهِدُ لِنَفْسِهِ ការពិតគាត់កំពុងតែតស៊ូដើម្បីខ្លួនឯងព្រោះផលនៃទង្វើល្អរបស់គាត់គឺគាត់ខ្លួនឯងជាអ្នកទទួលអល់ឡោះស៊ុបឡាមិនបានដាក់បទបញ្ជាឲ្យមនុស្សអនុវត្តឲ្យទទួលផលពីបទបញ្ជានេះអត់ទេគឺមនុស្សអ្នកអនុវត្តនឹងជាអ្នកទទួលផលហើយអល់ឡោះស៊ុបឡាក៏អត់បានដាក់បំរាមដើម្បីទទួលផលពីបំរាមនោះដែរតាមពិតអ្នកដែលជាវៀងពីប្រការអាក្រក់ដែលអល់ឡោះស៊ុបឡាហាមឃាត់នេះជាអ្នកដែលទទួលផលអ្នកដែលអនុវត្តអ្នកដែលគោរពតាមអ្វីដែលអល់ឡោះស៊ុបឡាណែនាំអ្នកដែលយកចិត្តទុកដាក់ក្នុងការជៀសវាងពីប្រការអល់ឡោះស៊ុបឡាហាមគាត់គាត់ខ្លួនឯងជាអ្នកដែលទទួលផលពីប្រការទាំងអស់ហ្នឹងអ៊ីនណាល់ឡោះឡាហ្គានីយុនអានីលអាលមីនពិតប្រាកដអល់ឡោះស៊ុបឡាគឺជាអ្នកដែលមិនត្រូវការពឹងពាក់លើមខ្លោកណាមួយឡើយ
ៅលើពិភពទាំងមូលនេះអល់ឡោះស្មាឡាគឺជាអ្នកដែលមិនត្រូវការពឹងពាក់លើអ្វីមួយឡើយនៃពិភពទាំងមូលមានន័យថាអល់ឡោះស្មាឡាគង់ពោះធំធេងបំផុតអល់ឡោះស្មាឡាមានបំផុតអល់ឡោះស្មាឡាគឺមិនត្រូវការពឹងពាក់លើមក្លោកដែលអល់ឡោះស៊ុបហានូតាឡាបានបង្កើតនោះឡើយហើយដូច្នេះទង្វើល្អរបស់អ្នកដែលធ្វើទង្វើល្អគាត់ធ្វើគឺគាត់ជាអ្នកទទួលហើយអ្នកដែលធ្វើអាក្រក់គាត់ខ្លួនឯងក៏ជាអ្នកទទួលដែរនៅក្នុងអាយ៉ាផ្សេងអល់ឡោះស្មាឡាបានជាប្រាប់ថាមិនអាមីលសាលីហំហ្វលីណាហ្វស៊ីវមិនអសាហ្វអាឡៃហាមានន័យថាបុគ្គលណាដែលគាត់បានធ្វើនៅអាមាសាលទង្វើនោះគឺសម្រាប់ខ្លួនគាត់ហើយអ្នកដែលសាងនៅទង្វើអាក្រក់គាត់ខ្លួនឯងក៏ជាអ្នកទទួលនៅផលពីទង្វើអាក្រក់របស់ខ្លួនគ្មានណាទទួលផលអាក្រក់ជំនួសគាត់ឡើយ والذين آمنوا وعملوا الصالحات لنكفرن عنهم سيئاتهم ولنجزينهم أحسن الذي كانوا يعملون الله سبحانه وتعالى ប្រាប់ថាហើយបណ្ដាអ្នកដែលមានជំនឿនឹងសាងនៅទាំងធ្វើកុសលទាំងឡាយមានន័យថាអ្នកដែលពោលថាជាអ្នកដែលមានអ៊ីម៉ានជាអ្នកដែលមានជំនឿជាមួយអល់ឡោះសម្លើហើយក្រោយពេលដែលពោលគាត់អនុវត្តនៅទាំងធ្វើគាត់អនុវត្តនៅទាំងធ្វើល្អដែលបញ្ជាក់ប្រាប់ថាជំនឿរបស់គាត់ពិតប្រាកដមានន័យថាក្រោយពេលដែលគាត់បានជឿជាមួយអល់ឡោះសម្លើគាត់ធ្វើនៅអាម៉ាសលហើយធ្វើនៅទាំងធ្វើល្អផ្សេងផ្សេងលានូកាហ្វីរ៉ន عنهم សៃអាតហ៊ីមយើងនឹងជំរុះចោលអំពីពួកគេនៅទង្វើអាក្រក់របស់ពួកគេនៅបាបកម្មរបស់ពួកគេ ولنجزينهم احسن الذي كانوا يعملون ហើយនឹងតបស្នងដល់ពួកគេនៅផលបុណ្យដែលល្អជាងទង្វើដែលពួកគេកំពុងប្រព្រឹត្តហើយដូច្នេះយោងតាមអាយ៉ាអ៊ីឡោះសូឡាបានបញ្ជាក់ប្រាប់ថាអ្នកដែលអ៊ីម៉ានជាមួយអ៊ីឡោះសូឡានឹងធ្វើនៅទង្វើល្អអ៊ីឡោះសូឡានឹងជំរុះចោលនៅបាបកម្មរបស់ពួកគាត់មានន័យថាទង្វើល្អជាមូលហេតុមួយដែលនាំអ៊ីឡោះសូឡាជំរុះចោលនៅទង្វើអាក្រក់នៅបាបកម្មផ្សេងហើយអល់ឡោះស្មាឡានឹងតបស្នងផលបុណ្យរបស់គាត់ដែលល្អជាងទង្វើដែលពួកគេបានប្រព្រឹត្តល្អជាងទង្វើដែលពួកគេបានធ្វើចឹងសរុបមកវិញនៅក្នុង4អាយ៉ាតនេះអល់ឡោះស៊ុបហានូតាឡាបានរំលឹកយើងថាអល់ឡោះស្មាឡាគឺជាម្ចាស់ដែលធំធេងបំផុតបទបញ្ជានិងបំរាមផ្សេងៗពីអល់ឡោះស្មាឡាគឺដើម្បីផលប្រយោជន៍របស់យើងអល់ឡោះស្មាឡាអាចទទួលផលពីបទបញ្ជានិងបំរាមដែលអល់ឡោះស្មាឡាដាក់លើយើងនោះទេតាមពិតយើងខ្លួនឯងជាអ្នកទទួលហើយអ្នកដែលធ្វើទង្វើអាក្រក់ទាំងឡាយកុំគិតថាអាចរួចខ្លួនពីអាដាបរបស់អល់ឡោះស៊ុមឡាអាចរួចខ្លួនពីតនកម្មរបស់អល់ឡោះស៊ុមឡាព្រោះអល់ឡោះស៊ុមឡាដឹងអល់ឡោះស៊ុមឡាឃើញអល់ឡោះស៊ុមឡាកត់ត្រាទុកទង្វើអាក្រក់របស់ពួកគេហើយអល់ឡោះស៊ុមឡាគឺជាម្ចាស់ដែលមានភាពយុត្តិធម៌បំផុតហើយដូច្នេះអល់ឡោះស៊ុមឡានឹងមិនបណ្តោយឲ្យទង្វើអយុត្តិធម៌ណាមួយអ្នកដែលធ្វើវាទៅរួចខ្លួនឡើយគឺគេនឹងទទួលការតបស្នងដ៏ស័ក្តិសមបំផុតពីអល់ឡោះស៊ុបហានូតាឡាហើយអល់ឡោះស៊ុមឡាក៏ផ្ដល់ដំណឹងរីករាយដល់អ្នកដែលមានជំនឿជាមួយអល់ឡោះស៊ុមឡាអ្នកដែលធ្វើនៅទង្វើល្អផ្សេងៗថាអល់ឡោះស៊ុមឡានឹងតបស្នងល្អដល់ពួកគាត់អល់ឡោះស៊ុមឡានឹងផ្ដល់ឋានសួគ៌ដល់ពួកគាត់ទង្វើដែលពួកគេធ្វើអល់ឡោះស៊ុមឡាឃើញអល់ឡោះស៊ុមឡាដឹងអល់ឡោះស៊ុមឡាបានបញ្ជាក់ប្រាប់ថាពេលវេលាដែលអល់ឡោះស៊ុមឡាសន្យានឹងមកដល់ហើយពួកគេនឹងទទួលបានការតបស្នងដ៏ល្អប្រសើរពីអល់ឡោះស៊ុបហានូវតាឡាវ៉ាសាឡឡោអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាលីហ៊ីវ៉ាសាហ្បីអិចម៉ាអ៊ីន